ដើរតាមរហូតញាតិញោមទ្រាំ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 កាលបានព្រះអង្គយកបាទមិនខ្ចីយកញាតិញោមរហូតដល់វត្តចេតពុនដល់ទៅដល់វត្តដល់វត្តហើយព្រះអង្គសួរនន់មនាលនន់អ្នកចង់បួសទេអត់ហ៊ានប្រកែកទេញាតិញោមខ្លាចព្រះហ៊ានប្រកែកទេថាចង់ព្រះអង្គតាមពិតនៃនឹងមិនមែនព្រះអង្គបខំនន់ឲ្យបួសដើម្បីបង្រត់បរាគេទេណាញាតិញោមព្រះអង្គសួរថានន់ចង់បួសទេថាចង់ព្រះអង្គបួសទៅញាតិញោមហើយបួសទៅយើងគិតមើលគេកំពុងតែការញាតិញោមណោះនៅស្អាតដូចតែគ្នានាំគេមកបួសបាទហើយយើងមកចូលបួសហើយនេះប្រពន្ធទៅការមិនទាន់បានទៅផ្ទះវិញសោះញាតិញោមនឹកប្រពន្ធមិនមែនទេតាណោះហ្នឹងហើយតើបួសហើយញាតិញោមនន់នឹងដឹកតានាងជាអ្នកប្រតិកល្យាណីនឹងឯងមិនទាន់បានឃើញមុខស្រួលបួលផងឥឡូវមកបួសអបសក់ក្នុងការសាងប្រភ្នោះនឹងមិនបានចម្រើនធោអាឲ្យល្អអីញាតិញោមគឺដំណាលរឿងនឹងប្រាប់ភិក្ខុចិត្តខាងដែលខ្ញុំកណាចង់សឹកនឹកប្រពន្ធខ្ញុំកណាជាអ្នកប្រតិកល្យាណីស្រីល្អណាញាតិញោមយើងបើសិនជានៅការសក់សក់ពងផ្ទឹមអីចាប់ដល់មានលោកអង្គណាទៅនាំមកបួសខឹងហ្នឹងញាតិញោមទៅទីហោះខឹងហ៎អីខឹងមិនប្តីមិនទាន់បានស្រួលបួលផងយកប្តីឲ្យទៅបួសបាទខឹងមិនណាយាយណោះណាយាយណោះដល់ហ្នឹងខឹងមិនប៉ុន្តែក្នុងកាលនោះមនុស្សទាំងអស់គ្នាហ្នឹងខ្លះគេគិតថាខឹងខ្លះគេគិតថាតាមព្រះគឺពិតជាទៅបួសហើយពេលហ្នឹងមនុស្សបើភិក្ខុទាំងឡាយនៅជាមួយនន់ហ្នឹងហ៎ថាម៉េចទៅនន់តាំងពីបួសហើយដូចសង្កត់ស្ងាត់ម្លេះថាបើប៉ិតលោកម្ចាស់ខ្ញុំកណាម្ចាស់ហ្នឹងនឹកភរិយារបស់ខ្ញុំកណាឥឡូវហ្នឹងចង់សឹកដំណាលទៅនាំរឿងហ្នឹងភិក្ខុទាំងឡាយនាំរឿងហ្នឹងទៅទូលសួរព្រះអង្គព្រះអង្គលោកត្រង់និមន្តមកកន្លែងនន់ថានន់នន់ឯងចង់សឹកហ៎ថាខ្ញុំព្រះអង្គចង់សឹកព្រះអង្គសឹកទៅអីតែនឹកប្រពន្ធណាញាតិញោមនឹកប្រពន្ធហ្នឹងហើយឥឡូវហ្នឹងនន់ឯងសឹកក៏សឹកចុះប៉ុន្តែមុននឹងសឹកទៅមួយតថាគតសិនដើរលេងមួយផ្លែតនៅឋានតាវតឹងទៅលេងឋានទីផ្ដាណាញាតិញោមចាំមកវិញណាឯងសឹកក៏សឹកចុះតថាគតចង់នាំណាឯងទៅដើរលេងបន្តិចនាំទៅតែបើព្រះអង្គឲ្យទៅហើយទៅជាមួយព្រះអង្គមកគង់មកវិញនឹងទៅបានសឹកឲ្យដល់ព្រះអង្គថាអញ្ចឹងហើយទៅជាមួយព្រះអង្គញាតិញោមទៅដល់ពាក់កណ្ដាលផ្លូវព្រះសម្មាសម្ពុទ្ធនិមិត្តស្វាមួយឡើងចាស់ញាតិញោមស្វាចាស់ផងអីផងស្បែកសិតតែដំបៅអីផងនៅអង្គុយលើគុតឈើហ្នឹងស្វាហ្នឹងអាក្រក់អាក្រក់មែនតែនហើយនិមន្តហោះទៅទៀតទៅទៅដល់ទេវធីតាញាតិញោមបរូបទេវធីតាបាទជើងក្នុងកម្ពីវិជ្ជតសម្បោក្រហមដូចជាជើងព្រាបញាតិញោមស្អាតស្អាតណាស់ណាក្នុងកម្ពីស្អាតណាស់ថាស្អាតណាស់បើមិនដឹងមុខម៉េចទេណាបើមិនដឹងថាស្អាតណាស់ញាតិញោមទៅដល់នន់អត់ព្រិចភ្នែកញាតិញោមអត់ព្រិចភ្នែកព្រះសម្មាសម្ពុទ្ធព្រះអង្គសួរម៉េចហើយនន់ប្រពន្ធនន់ហើយនឹងទេវតីតានឹងណាស្អាតជាងទៅអីព្រះអង្គថ្ងៃព្រះអង្គប្រពន្ធនឹងមិនមកប្រៀបធៀបជាមួយទីផ្ដាងកើតប្រពន្ធខ្ញុំព្រះអង្គនឹងប្រៀបធៀបនឹងអន់ជាងស្វាកញ្ចាស់ដែលជួបតាមផ្លូវនឹងផងហ្នឹងកុនវិញហ្នឹងយាយយើងហ្នឹងយាយណោះកុនណាយើងអញ្ចឹងម៉មគេថាប្រុសប្រុសចេញពីផ្ទះបបាក់ដែរហ្នឹងណាញោមណោះមែនទេនៅផ្ទះប្តីយើងស្រាប់ទៅក្រៅប្តីនឹងបោះអ្នកណាទេមើលមើលគេថានាងជាអ្នកប្រតិកល្យាណីហ្នឹងរូបអាក្រក់ជាងស្វាកញ្ចាស់ដែរព្រះអង្គនិមិត្តហ្នឹងទៀតញាតិញោមមើលតែនន់អត់ដឹងថាព្រះអង្គនិមិត្តទេប៉ុន្តែនន់ហ្នឹងឃើញទេវតីតាវាស្អាតមហាស្អាតណាស់ញាតិញោមបាននន់ហ្នឹងថា
ប្រពន្ធអត់បាននាងទេវតិតានេះទេប្រៀបធៀបជាមួយស្វាអន់ជាងស្វាទៅទៀតទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរមនាលនន់អ្នកឯងចង់បាននាងទេវតិតាធ្វើជាប្រពន្ធទេថាចង់បានព្រះអង្គខ្ញុំកណាចង់បាននៅបុរលោកក្រហមទៀលហ្នឹងណាញាតិញោមហ្នឹងហើយឲ្យសួរថាចង់បានតែចង់បានឥឡូវហ្នឹងបើនន់ឯងចង់បានតថាគតហ្នឹងជាមេនដើដើដណ្ដឹងអស់ទាំងអស់ហ្នឹងឲ្យចង់បានប៉ុន្តែធ្វើតាមតថាគតនេះព្រះអង្គប្រាប់ហ្នឹងញាតិញោមបើមុននឹងចង់បានធ្វើតាមតថាគតថាព្រះអង្គឲ្យតែព្រះអង្គឲ្យថាធ្វើអីខ្ញុំព្រះអង្គធ្វើហ្នឹងដើម្បីបានប្រពន្ធទាំងអស់ហ្នឹងទេវតាទាំងអស់ធ្វើប្រពន្ធចាអត់ស្រឡាញ់នាងក៏ជាអ្នកប្រតិកម្មយ៉ាងណៃអត់ទេអត់ស្អាតផងអន់ជាងស្វាទៀតអ្នកញាតិញោមមើលតូចចិត្តណាយាយណោគេថាយើងអន់ជាងស្វាណាយាយមែនទេអញ្ចឹងមនុស្សយើងហ្នឹងអាក្រក់ញាតិញោមដឹងអត់ទេបដាដែលមកវត្តចិត្តប្រពន្ធមិនដែលអង្គុយស្ដាប់ធម៌ព្រះអង្គទេញាតិញោមសូមជ្រាបមកដល់វត្តចិត្តប្រពន្ធគឺស្ដាប់ធម៌ព្រះអង្គសុទ្ធតែឈរទាំងអស់ដោយសារអីក្លិនមនុស្សស្អុយទៅកាន់ទេបដាញាតិញោមនៅបានគេទ្រាំតែមកស្ដាប់ធម៌ព្រះអង្គសើទ្រាំអញ្ចឹងមនុស្សយើងស្អុយញាតិញោមដឹងខ្លួនឯងស្អុយអត់មិនដឹងអីម៉េចញាតិញោមខោអាវបើមិនជឿយើងប្រៀបធៀបយើងជាមួយសត្វមែនអាត្មាជាដើរប្រៀបធៀបអាត្មាដូចញាតិញោមដែរមនុស្សដូចគ្នាដែរមែនទេញាតិញោមដែរសត្វគោសត្វកបីអត់ងូតទឹកមួយអាទិត្យដើរអាចហិតបានញាតិញោមមែនទេមនុស្សយើងអត់ងូតទឹកមួយអាទិត្យលោមើលដើរខ្លែគេលោមើលហាត់អត់បានទេអាវសសស្លៀកពាក់សហ្នឹងទុកតែមិនស្រួលដើកឡើងមកអាចពេញឡើងហ្នឹងមែនទេញោមដែរណាដើកឡើងអាចឯងអាចដើកហ្នឹងហើយអាចដើកក្តោចដើកឡើងអាចក្តោចឡើងខ្មៅដូចគ្នាមែនទេញាតិញោមហើយមនុស្សយើងហ្នឹងស្អុយនោះវាស្អុយមហាស្អុយបានទេវតាថាមកវត្តចិត្តប៉ុនមិនខ្ចីអង្គុយទេសុកចិត្តមកឈរញាតិញោមដើម្បីស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងធម៌អញ្ចឹងយើងហ្នឹងអន់បណ្ណាទៅញាតិញោមមើលអន់ណាញោមណោះចង់ទៅទេវតាទេយើងហ្នឹងចង់ចង់ណាណងឯនេះព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តត្រឡប់មកវិញប្រាប់នន់តានន់ណាឥឡូវបើនន់ឯងចង់ទៅទេវលោកនន់ឯងហ្នឹងខំបំពេញកុសលប្រឹងចម្រើនភាវនានៅចំណែកកុសលចុះនន់ហ្នឹងមកដល់ទេមនុស្សលោកវិញញាតិញោមប្រឹងអើយប្រឹងបរិបត្តិធម៌អាភិក្ខុសង្ឃទាំងឡាយសួរយ៉ាងម៉េចហ្នឹងតាំងពីមកពីជាមួយព្រះឋានទេវលោកវិញដូចជាខំមកម៉េចទេខ្ញុំកណាខំខំដើម្បីទៅជួបទេវតាហ្នឹងបានខំបំពេញទឹកពិខុមួយគេនិយាយអូយប្រពន្ធនៅឯណេះឥឡូវហ្នឹងទៅរកឃើញឯនោះល្អទៀតណាអញ្ចឹងពិខុអង្គហ្នឹងនន់ហ្នឹងតាមពិតបំពេញធម៌អាចម្រើនមេត្តាភាវនាមិនមែនដើម្បីត្រាស់ដឹងធម៌ឯណាដើម្បីទៅជួបទេវតាទេអត់ល្អទេគេនិយាយនេះមួយម៉ាត់ដល់មួយម៉ាត់អៀនខ្លួនញាតិញោមបដិបត្តិធម៌រហូតលែងចង់បាននាងទេវតិតាបានសម្រេចព្រះអរហន្តទៅញាតិញោមម៉ែលែងត្រូវការកើតទៀតចូលនៅពៀនបាត់ញាតិញោមមើលអញ្ចឹងដំបូងឡើយអាត្មាចង់ប្រាប់ញាតិញោមតាដំបូងឡើយញោមចង់ឥឡូវឋិតនៅទីខ្ពស់បានន័យតានៅកន្លែងល្អហើយប៉ុន្តែសុំឲ្យកំនៅត្រឹមហ្នឹងសុំឲ្យវាខ្ពស់ជាងហ្នឹងបន្តិចទៀតណាញាតិញោមដូចនន់អញ្ចឹងតែចង់បានទៅទេវតិតាជាភរិយាដំបូងឡើយថាមានតែជាអ្នកប្រតិកល្យាណីទេស្រីល្អប្រពន្ធខ្ញុំមានណាទៀតដល់ព្រះអង្គនាំទៅឋានតាវតឹងឃើញទេវតិតាហីស្អាតជាងប្រពន្ធទៅទៀតអញ្ចឹងមកទេវតាវិញខ្ពស់ជាងមុនបន្តិចញាតិញោមទីបំផុតមិនបានទៅទេវតាឯណាញាតិញោមខំជម្រះចិត្តរហូតបានសម្រេចធរជាន់ខ្ពស់ណាញាតិញោមអញ្ចឹងសុំឲ្យខ្ពស់អញ្ចឹងទៅណាញាតិញោមណោះ
ណាញោមណងាយតផ្អែមតិចបានកណាមែនទេណងាយនឹងអាត្មាចង់បញ្ជាក់នៃប៉ុណ្ណឹងឲ្យសំបកស្រាយសំនួនតិចដោយសារវាច្រើនណាញាតញោមខ្ញុំបាទឈ្មោះតាអឿនណាអឺសួរថាព្រះពុទ្ធពធប្រសង់តើអង្គណាកើតមុនអង្គណាកើតមុនញោមមិនយាយមកសួរយាយយាយសិនកុំឆ្លើយតាតាណាសួរយាយយាយមួយសិនមើលកាន់ព្រះពុទ្ធសាសនាកុំអោនមុខកុំលើកតែសួរអោនដល់ហើយសួរមួយមើលព្រះពុទ្ធពធប្រសង់អង្គណាកើតមុនញោមព្រះពុទ្ធញោមហ្នឹងហើយច្បាស់ហ៎អឺអត់មានអ្នកថាពធកើតមុនទេហ៎ហ៊ានដូរអត់អត់ទេច្បាស់ហ៎ហ្នឹងហើយឥឡូវនេះញោមគិតអញ្ចេះសិនណាព្រះពុទ្ធព្រះធម៌ព្រះសង្ឃបើព្រះធម៌និយាយអំពីសភាវៈសភាវៈនៃធម៌កើតតាំងពីយូរយារណាស់មកហើយណាញាតិញោមណាសភាវៈញាតិញោមយល់សភាវៈសិនសភាវៈធម៌កើតយូរមកហើយប៉ុន្តែធម្មរតនៈកើតក្រោយនេះទេណាញាតិញោមតែធម៌មានយូរហើយធម៌ប៉ុន្តែព្រះសម្មាសម្ពុទ្ធនេះទេព្រះអង្គខំរកធម៌មកឃើញដោយយើងទាំងអស់គ្នាកាលពីមុនយើងអត់ទាន់ដឹងដើមឈើនេះជាថ្នាំទេតែមានគេមកប្រាប់ថាអ្នកលោកយាយដើមទៀបហ្នឹងសបកវាថ្នាំដើមស្អីស្អីហ្នឹងសបកវាថ្នាំបាត់នេះបាត់នោះកាលពីមុនញោមដើរជន់ញោមកាប់លេងញោមអត់ដឹងថាថ្នាំមែនទេញាតិញោមអញ្ចឹងក្រោយមកគេចង្អុលប្រាប់ហ្នឹងថ្នាំបំបត្តិចុកជើងបាននាំដឹងថាអូថ្នាំមែនឯងដើរជន់រាល់ថ្ងៃយ៉ាងណាមិញព្រះធរនឹងវាមានយូរមកហើយញាតិញោមតែរឿងដែលថាដែលយើងដឹងគឺយើងអត់ទាន់ដឹងតែបើសិនជាមានអ្នកមកប្រាប់គឺព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបបីដូចជាគ្រូពេទ្យព្រះធរប្រៀបបីដូចជាឱសថឯព្រះសង្ឃបីដូចជាអ្នកដែលឈឺញាតិញោមអញ្ចឹងបានទទួលយកនៅពីបញ្ជាពីគ្រូពេទ្យថានឹងជាថ្នាំបានដឹងថានឹងជាថ្នាំញាតិញោមអញ្ចឹងបើនិយាយអំពីសភាវៈធម៌មានតាំងពីយូរហើយតែបើនិយាយអំពីពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈគឺព្រះពុទ្ធរតនៈកើតមុនព្រះធម្មរតនៈញាតិញោមណាព្រះធម្មរតនៈកើតឡើងនៅថ្ងៃ15កើតពេញបរមីខែពិសាខញាតិញោមនឹងដែលពេលដែលព្រះអង្គប្រកាសសម្ដែងធម៌គឺព្រះធម្មរតនៈដំបូងប្រារព្ធចំពោះបញ្ចវគិ្គយ៍ភិក្ខុដោយប្រកាសសម្ដែងនៅធម្មចក្រកប្បវត្តនៈសូត្រឲ្យឈ្មោះថាព្រះធម៌បានបដិសថានលើលោកតែសភាវៈមានតាំងពីយូរមកហើយណាញាតិញោមណាហ្នឹងសូមជ្រាបអញ្ចឹងណាញោមតើហើយយ៉ាងម៉េចយ៉ាងម៉េចសួរអាចារ្យថែមទៀតទៅមិនបានឲ្យសួរទៀតទេទៅហើយតើឥឡូវសំណួរមួយទៀតខ្ញុំបាទឈ្មោះថៃអញ្ចឹងហ្នឹងហើយសូមសួរថាបន់អត់ធ្វើបាបអត់ធ្វើទៅកើតទីណាឥឡូវបន់អត់ធ្វើបាបក៏អត់ធ្វើកើតទីណាញោមមកឥឡូវឧទាហរណ៍អញ្ចេះតើឧទាហរណ៍ញោមមកកើតទីនេះវាមានខ្សែមកអត់បានមកកើតទីណាញាតញោមណាញោមមានខ្សែនេះខ្សែមិនតិគុណយើងខ្សែបើមិនឃើញចងផងខ្សែត្រង់ណាណាញាតញោមណាយើងមកកើតនេះមានកម្មបច្ច័យតតែងគឺក្រសែនៃវត្តដាក់វិលមកដល់ទីនេះបើសិនជាអត់ក្រសែនៃវត្តដាក់ទេញាតញោមមិនបានមកដល់ទីនេះទេការវិលគឺជារឿងមួយសម្រាប់ញាតញោមបើសិនជាញោមបានមកកើតទីនេះ
វាមានបន់នៃនឹងបាបជាប់ញាតិញោមហើយណាញាតិញោមដឹងខ្លួនឯងអញ្ចឹងណាបើយើងមានបន់ឬក៏យើងមានបាបបានយើងបានបកើទីហ្នឹងបុគ្គលខ្លះកើតមកទៅជាចំណែកនៃកុសលចំកន្លែងល្អទៅបុគ្គលខ្លះមានបាបមកកើតកន្លែងនៃអកុសលចំកន្លែងអាក្រក់ទៅចាស់សួរតើបកើតមកដល់ពេលហ្នឹងហើយលែងធ្វើទាំងអស់បន់កន្លែងធ្វើបាបកន្លែងធ្វើបុគ្គលហ្នឹងទៅជាស្អីញាតិញោមរឿងហ្នឹងមានព្រះអង្គសម្ដែងប្ររពចំពោះសង្គិលិកៈសោតក្នុងអត្ថកថាសង្គិលិកៈសោតហ្នឹងប្ររពចំពោះសង្គិលិកៈកហបតីបុត្រដែលថ្វាយអង្គមទឹះអត់ដែលទៅថ្វាយអង្គមលោកទេញាតិញោមថ្វាយតែទឹះទេចង់តែឯងថ្វាយអីថ្វាយចុះណែងធ្វើអីធ្វើចាស់ខ្ញុំអត់មានធ្វើអីទេថ្វាយអង្គមតែទឹះព្រលឹមឡើងទៅថ្វាយអង្គមព្រលឹមឡើងទៅថ្វាយអង្គមអត់មានគិតបុណ្យកុសលអីទេញាតិញោមតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងសង្គិលិកៈកហបតីបុត្រនឹងថាបើអ្នកឯងអង្គុយទៅថ្វាយអង្គមចឹងណែថ្វាយអង្គមដល់ងាប់អត់បានជាប្រយោជន៍នឹងផងណែញាតិញោមថ្វាយអង្គមដល់ងាប់ទៀតអត់ដឹងជាប្រយោជន៍នឹងផងតើថ្វាយអង្គមវត្ថុនឹងដឹងថាវត្ថុនឹងជាស្អីបានថ្វាយអង្គមទៅវាដឹងជាប្រយោជន៍ថ្វាយអង្គមទិសបោទិសបោតំណាងអីញាតិញោមញោមដឹងទេលើឯកូនថាទិសអីទិសហ្នឹងណែញាតិញោមដល់ណងឯទិសបោគឺមេដាបេដាមែនទេញាតិញោមអញ្ចឹងពេលយើងថ្វាយអង្គមយល់ដឹងតែអញ្ចឹងចុះបើមនុស្សយើងកើតមកបុណ្យក៏ធ្វើបាបក៏ធ្វើញោមចាយកម្មបច្ច័យរបស់ញាតិញោមសិនកម្មញាតិញោមញ៉ាំងឲ្យកើតត្រមាណពេលដែលកម្មនោះអស់ចំណែកនៃកុសលឬចំណែកនៃអកុសលត្រមាណទៅតាមកម្មបច្ច័យរបស់ញាតិញោមខំបំពេញបន្តឬក៏មិនខំបំពេញបន្តទៅតាមយថាកម្មទៀតរឿងថាទៅកើតទីណាកន្លែងណាញោមថ្លឹងខ្លួនឯងសិនណាញាតិញោមអរទីហើយជាអតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកទាន់តើសល់អីខ្លះចុងក្រោយគឺស្លាប់ចោលកាយស្រឡះនេះត្រង់អតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកទាន់សល់អីខ្លះអតីតវិផុតគឺអតីតជាតិបច្ចុប្បន្នមកទាន់មានសល់អីខ្លះបើអនាគតមកទាន់ឥឡូវហ្នឹងបច្ចុប្បន្នមានសល់អីខ្លះបើខ្លួនឯងអត់ធ្វើអីទេក្នុងពេលវេលាណាដែលអត់ចំណាយបុណ្យព្រះអង្គលោកសម្ដែងថាបុគ្គលនោះមានចំណាយជាបុណ្យបុគ្គលនោះអាចទៅកាន់ទីទេវលោកឬក៏ទីសុគតិភពឬក៏កន្លែងនៃសុខដោយអំណាចនៃពូជបុណ្យបុគ្គលដែលមិនបានបំពេញអីសោះញ៉ាំងកម្មបច្ច័យនឹងដែរតែទៅកើតទីគ្មានអ្វីទាំងអស់ញាតិញោមទៅកើតអីក៏អត់កើតអីក៏អត់ដោយប្របាទបាយាសិណាញាតិញោមដែលឮរឿងប្របាទបាយាសិហ៎តប្របាទបាយាសិអត់ដែលធ្វើអីទាំងអស់ញាតិញោមតែក្រោយមកហ្នឹងឲ្យគេធ្វើឲ្យទៀតអត់ធ្វើទៀតមិនខ្ចីធ្វើទៀតសុខចិត្តបើកឃ្លាំងមាសឃ្លាំងប្រាក់ឲ្យអ្នកបម្រើធ្វើមិនខ្ចីធ្វើចង់ណែឯងធ្វើម៉េចធ្វើណែឯងចង់ដាក់បុណ្យណែមិនធ្វើចោះយើងមិនខ្ចីដឹងខ្ចីលឺតោះឡាទៅកើតឋានចាតមហាដែរវាលហលហេវគ្មានណានៅជាមួយណាញាតិញោមហ្នឹងហើយស្ដាប់បានទេញោមចាំសួរអាចារ្យទៀតទៅរឿងហ្នឹងហ្នឹងហើយខ្ញុំបាទជាឧបាសកមលខេននៅភូមិព្រៃគ្រីសូមមានសំណួរសួរលោកគ្រូព្រះធម៌និងព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលឲ្យដឹងថាព្រះធម៌និងព្រះវិន័យនោះអាស្រ័យនៅធម៌ណាយកមកវិនិច្ឆ័យឲ្យដឹងថានេះជាធម៌ពិតនេះជាធម៌មិនពិតឧបមាដូចជាមនុស្សប្រឡាក់វត្ថុសរខ្មៅមានកញ្ចក់ឆ្លោះបញ្ចាំងតើធម៌ពិតវិន័យពិតមានធម៌ណាសម្រាប់ឆ្លោះបញ្ចាំងបើមានប្រមាណយ៉ាងសូមលោកគ្រូបកស្រាយឲ្យពុទ្ធបរិស័ទបានដឹងផងសម្រាប់ធម៌អាវិន័យដែលវិនិច្ឆ័យនោះគឺមាន8យ៉ាងព្រោះណា8យ៉ាងហើយបើសិនជា
រាល់8យ៉ាងហ្នឹងវាច្រើនអញ្ចឹងអាត្មាប្រាប់សិភៅឲ្យចាំតើមើលណាបើសិភៅតូចតូចក្នុងធម្មសង្កហៈត្រង់ទំព័រ137ទំព័រ137ត្រង់ហ្នឹងបើកមកឃើញការលក្ខណៈនៃការវិនិច្ឆ័យធោអារបស់ព្រះសម្មាសម្ពុទ្ធនឹងការវិនិច្ឆ័យធោអារបស់ព្រះអង្គមាន8យ៉ាងណាញាតិញោមចាំទៅបើកមើលខ្លួនឯងឬក្នុងបេដកភាគទី19ហ្នឹងហើយมันបានរៀបរាប់ឲ្យអស់ទេណាឥឡូវរាប់មួយទៀតហើយច្រើនណាញាតិញោមណាបបាសកគង់ភូមិព្រៃទីត្បូងស្រុកជលគិរីខេត្តកំពង់ឆ្នាំងខ្ញុំបកណាមមានចម្ងល់ថាអ្នកសំសិលខ្លះសំសិលនឹងផ្ទះតើសិលនេះមានដែរឬក៏អត់សូមប្រគុណមេត្តាជួយបកស្រាយសូមបដិជគុណណាមិនមែនប្រគុណទេណាហ្នឹងហើយសូមសិលនៅផ្ទះញាតិញោមមានសិលអត់សូមសិលផ្ទះមើលសួរញាតិញោមសិនរឿងហ្នឹងរឿងសិលញាតិញោមសូមរងថ្ងៃមានទេសូមសិលនៅផ្ទះសូមសិលតាមរិទ្ធយោក៏ដោយសូមសិលតាមអីក៏ដោយសូមសិលនៅផ្ទះបានសិលអត់ទេបានអត់ទេបានណាញោមអើយមិនចៃញោមអត់អីទេអញ្ញោមហ៎ណងាយដេកស្ងាត់ទៅលើគេសួរសំណួរលែងស្ដាប់ទៅហ្មងសួរហ្នឹងឲ្យញាតិញោមចេះដែរតាមែនអត់ញាតិញោមណងាយតាមពិតការសមាទានសិលនេះហើយនឹងទៅសមាទាននៅវត្តបុណ្យបានស្មើគ្នាចំណែកសិលតែចំណែកបុណ្យខុសគ្នាបើសិលបានដូចគ្នាញោមនៅផ្ទះសុំសិល5ក៏បានសុំសិល8ក៏បានសមាទានតាមរដ្ឋយោក៏បានហៅថាសមាទានតាមរដ្ឋយោសិល8ក្តីសិល5ក្តីបានសិលដូចគ្នាទៅវត្តសិល8បានដូចគ្នាតែបន់បានខុសគ្នាអ្នកញាតិញោមបន់ខុសគ្នាហេតុអីបានថាបន់ខុសគ្នាសិលឋានៈដូចគ្នាតែទៅវត្តបានធ្វើបន់ឋានៈបណ្ឌបាទាន1បានធ្វើឋានៈតកេណានុវទាន1បានធ្វើបន់ធម្មទាន1បានគោរពបូជាចំពោះព្រះធម្មានុភាព1បានគោរពចំពោះព្រះរតនត្រ័យ1យើងនៅផ្ទះសិលវាបានតែបានតែសិលប៉ុណ្ណោះបន់អីក៏អត់ដែរណាញាតិញោមស្ដាប់បាននៅដល់ងាយយល់ហើយណាញាតិញោមណារឿងសិលនេះមានសមាទានវិរតិមានសម្បត្តវិរតិសមាទានវិរតិដល់ព្រមញាតិញោមតើដល់ព្រមអំពីការសមាទានសមាទានមួយទៀតមិនបាច់ដល់ព្រមតាំងចិត្តតែត្រឹមវាចាស់ឯងថាខ្ញុំថ្ងៃនេះសិល8តាំងចិត្តគឺសមាទានសិល8ហ្នឹងតែអត់មានបុគ្គលណាសមាទានតាំងចិត្តដល់ខ្លួនឯងក៏សិល8នោះមានដែរណាញាតិញោមតែបើបន់ចាញ់ទៅដល់វត្តហើយវត្តមានសេចក្តីជ្រះថ្លាច្រើនជាងណាញាតិញោមណាតើស្ដាប់បានណាញោមណានាងខ្ញុំបបាសិកាថៃឆាយចង់សួរអំពីរឿងរក្សាសិល8តើបានអានិសង្ឃយ៉ាងម៉េចរក្សាសិល5បានអានិសង្ឃយ៉ាងណាដែលនាងខ្ញុំចង់ដឹងសូមព្រះជាគុណមេត្តាជួយពន្យល់នាងខ្ញុំផងសិល8ក្តីសិល5ក្តីណាញាតិញោមតែយើងចាញ់ពាក្យមកថា8ចាញ់ពាក្យមកថា5វាលើខ្វះគ្នាហើយមែនទេញាតិញោមណាតើប៉ុន្តែត្រង់លើត្រង់ខ្វះញោមគិតត្រឹមតែប៉ុណ្ណេះថាចេតនាហង្ភិកវេសីលង្វតិមិចេតនាជាទូសិលកាលណាបើសិនជាមានចេតនានឹងមិនល្អចេតនានឹងចេតនាមិនបានសង្រួមក្នុងសិលដោយល្អអ្នកសិល8ក៏មិនក្រន់បាយជាងអ្នកសិល5ដែរណាញាតិញោមដាក់បានណាញោមហើយរឿងសិលនេះសមាទានអានិសង្ឃគឺបាន5តែ5ហ្នឹងត្រង់ចំណុចថា
ទី1ជួបប្រសពគុំនត់ត្របធំពេកក្រៃហោចូលទាំងយប់ថ្ងៃដោយសេចក្តីមិនប្រមាថទី2គេឈ្មោះល្អតែងចេញចោអត់ស្ងៀមស្ងាត់ទោះបីកំបាំងបាត់គង់តែផាត់ក្លិនលើការទី3ចូលជំនុំទីប្រជុំបរិស័ទណារមែងតាមក្លៀវខ្លាមិនដាក់មុខសំយ៉ងឡើយទី4ខ្លួនចាស់ក្មេងមិនវង្វេងភ្លេចមុខក្រោយមានទៀនសិលនេះហើយជាអំណោយពេលមរណៈទី5លុះបៃធ្លាយនៃរូបកាយអលោកអ្នកទៅកើតឋានសួគ៌ជាគ្រប់ជាន់ថ្នាក់ប្រកបតង5នឹងបានហើយណាញាតិញោមតែចេតនាហង្ភិកវេសៃឡាំងវទាមិមានចេតនាជាទួសារឬក៏អត់ក្នុងការវិចាគ្រប់សខាបត់បើសិនជាអត់ទេ5នឹងក៏អត់ដែរញោមស្ដាប់បានណាញោមណ៎ហ្នឹងហើយចាំសាកសួរលោកម្ចាស់ព្រះអង្គគង់នៅចិត្តនេះឬលោកចាស់អីបន្តទៀតទៅណាញាតិញោមក្រាន់តែជួយបញ្ជាក់បានតិចតិចហ្នឹងហើយអស់ហើយណាអស់សំណួរហើយបានហើយតើចាប់ថោះហើយណាញាតិញោមណារាល់កង្វះខ្វះខាតការបកស្រាយសំណួរក្តីការអត្ថាធិប្បាយពន្យល់នៅព្រះធម៌ក្តីមានចំណុចពុំសមរម្យពុំគបបតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តញាតិញោមទាំងអស់សូមអភ័យទោសនិងអធ្យាស្រ័យដោយសេចក្តីអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងព្រះធម៌ទេសនាផងហើយនឹងសូមជាទីចងបញ្ចប់ព្រះធម៌ទេសនាសូមប្រគេនបុណ្យកុសលចំពោះប្រគំចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលចំពោះញាតិញោមប្រុសស្រីទាំងអស់ដែលបានស្ដាប់ពធនីវលាកាសនេះសូមឲ្យជាអ្នកបាននូវបញ្ញាសមាទិដ្ឋិនឹងទីបំផុតនៃជាតិអស់ទៅនៅអសវៈធរដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្កេបអ្នកសមតាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងនមោទរតនតយស័កខ្ញុំប្រកករណាម្ចាស់សូមនមស្ការចំពោះប្រតនត្រៃទាំង3ដោយសេចក្តីគោរពជ្រះថ្លារពងពោះនិងសូមគោរពនមស្ការចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គទាំងអស់ដែលមានព្រះវត្តមាននាវេលាកាសនេះនិងសូមនមស្ការចំពោះប្រកណាប្រគុនចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរចំពោះអាយុដំរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាព្រមទាំងលោកជំទាវនិងអាយុដំលោកជំទាវអស់លោកពុទ្ធបរិស័ទញាតិញោមទាំងអស់ដែលបានអញ្ជើញមកដើម្បីនឹងស្ដាប់នៅពធទេសនារបស់នេតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមរួមមួយចំណែកដោយនីវេលាកាសនេះគឺនេតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមបានប្រារព្ធធ្វើពិធីបុណ្យអនុមោទនាបុណ្យខួបគម្រប់2600ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងវេលាឱកាសនេះបានពេលវេលាអំពីព្រះអង្គគ្រូដើម្បីផ្ដល់ពេលវេលាសម្រាប់ខ្ញុំកណាដើម្បីបជាក្រោយពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺពេលដែលព្រះអង្គបាននៅវិជាដោយដែលលោកម្ចាស់ព្រះអង្គបានលើកខាងដើមមានបពេនវាសានុសតិវិជាជាដើមគឺព្រះដំណានពភៈព្រះអង្គបានពិចារណានៅព្រះធម៌អនុលោមបដលោមនៅបញ្ហានោះព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានសោយចង្ហាន់ទេណាញាតិញោមអស់រយៈកាល49ថ្ងៃដែលយើងច្រើនឲ្យឈ្មោះថាសត្តមហាឋានកន្លែង49ថ្ងៃហ្នឹងគឺជាកន្លែងឋានទាំង7ដែលព្រះអង្គក្នុងមួយកន្លែងគឺប្រារព្ធ
គង់នៅទីនោះ7ថ្ងៃ1កន្លែង7ថ្ងៃ1កន្លែង7ថ្ងៃនឹងពេលដែលព្រះអង្គបានត្រាស់ដឹងនៅពធហើយណាញាតិញោមព្រះអង្គអត់ទាន់និមន្តទៅណាទេគឺព្រះអង្គនៅអស់រយៈកាល49ថ្ងៃព្រះអង្គបានសោយចង្ហាន់របស់នាងសុជាតា49ពំនូតហើយព្រះអង្គអត់សោយចង្ហាន់49ថ្ងៃដែរណាញាតិញោមក្នុងសត្តមហាធានទាំង7ពេលដែលព្រះដ៏មានពភៈព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅលើរតនបល្ល័ង្កក្រោមមលុបពោធិព្រឹកនាថ្ងៃពេញបូរមីខែពិសាខឆ្នាំរកាដែលយើងបានប្រារព្ធពិធីបុណ្យខួប2600ឆ្នាំនៃការត្រាស់ដឹងរបស់ព្រះអង្គគឺរាប់បញ្ចូលក្នុងការត្រាស់ដឹងរបស់ព្រះអង្គ45ព្រះវស្សានិងជាមួយពុទ្ធសករាជ2555គឺគិតទៅឃើញ7600យ៉ាងไงក្នុងការដែលព្រះអង្គបានត្រាស់ដឹងនៅពធនោះគឺព្រះអង្គគង់នៅលើរតនបល្ល័ង្កអស់7ថ្ងៃណាញាតិញោម7ថ្ងៃព្រះអង្គអត់និមន្តទៅណាទេក្នុងសប្តាហ៍ទី1ហ្នឹងគឺចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ8រោចនៅក្នុងថ្ងៃព្រហស្បតិ៍ហ្នឹងដដែលណារហូតដល់ក្នុងសប្តាហ៍ទី2គឺរាប់ពីថ្ងៃ8រោចខែពិសាខរហូតដល់ថ្ងៃ15រោចព្រះអង្គបាននិមន្តទៅទិសខាងឥសាននៃរតនបល្ល័ង្កគឺទិសឥសាននៃរតនបល្ល័ង្កហ្នឹងព្រះអង្គលោកតតមើលរតនបល្ល័ង្កដោយមិនប្រព្រឹត្តភ្នែកអស់រយៈកាល7ថ្ងៃអ្នកញាតិញោមព្រះអង្គមើលរតនបល្ល័ង្កនោះអត់ប្រព្រឹត្តភ្នែកទេយើងមិនអាចអត់ប្រព្រឹត្តដោយព្រះអង្គបានទេណា7ថ្ងៃណាញាតិញោមយើងសាកល្បងគ្នាយើងភ្លាប់ភ្នាល់សម្លក់គ្នាមិនប្រព្រឹត្តភ្នែកតាមួយម៉ោងមិនបានផងណាតែព្រះសម្មាសម្ពុទ្ធជាម្ចាស់អស្ចារ្យជាងយើងត្រង់ថាព្រះអង្គសំបីតែត្រង់ដែលព្រះអង្គមិនប្រព្រឹត្តភ្នែកអស់រហូតដល់7ថ្ងៃណាទីកន្លែងនោះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នោះឲ្យឈ្មោះថាអនិមិសកចេតិយដ្ឋានដែលក្នុងសប្តាហ៍ទី2ក្រាន់តែគង់នៅទីនោះគឺអស់រយៈកាល7ថ្ងៃអត់ប្រព្រឹត្តភ្នែកទេគឺដោយព្រះអង្គមានបិតិសោយវិមុតសុខសបាយប្រតិយព្រះអង្គក្នុងការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណរបស់ព្រះអង្គក្នុងសប្តាហ៍ទី3គឺរាប់ពីថ្ងៃ15រោចខែពិសាខទៅថ្ងៃ7កើតខែចេសគឺព្រះដ៏មានពភៈព្រះអង្គបាននិមិត្តជាចង្ក្រមកែវត្រង់ចង្ក្រមត្រង់ចន្លោះទីកន្លែងដែលឲ្យឈ្មោះថាអនិមិសកៈចេតយៈឋាននឹងត្រង់ចន្លោះនៃរតនបល្ល័ង្កដែលព្រះអង្គបានត្រាស់ដឹងនិមិត្តទីចង្ក្រមកែវនៅទីហ្នឹងដែលយើងបានធ្លាប់ដឹងទាំងអស់គ្នាធ្លាប់ចេះសូត្រត្រង់ចំណុចសត្តមហាឋាននឹងក្នុងសប្តាហ៍ទី3ត្រង់កន្លែងនោះឯងឈ្មោះថារតនចង្ក្រមណាញាតិញោមក្នុងសប្តាហ៍ទី3សប្តាហ៍ទី4គឺរាប់ចាប់តាំងពីថ្ងៃ7កើតខែចេសទៅដល់ថ្ងៃ14កើតខែចេសព្រះអង្គបាននិមន្តទៅខាងទិសពាយ័ព្ភនៃរតនបល្ល័ង្កទីនោះព្រះអង្គបាននិមិត្តផ្ទះកែវ
ក្នុងផ្ទះកែវដែលព្រះអង្គបានគង់នៅទីនោះគឺជាវិការៈនៃព្រះសទ្ធម្មទាំង 84,000 ព្រះសទ្ធម្មនឹងព្រះអង្គបានគង់នៅទីហ្នឹងព្រះអង្គបាននិមិត្តនៅផ្ទះកែវហ្នឹងដែលជាវិការៈនៃព្រះសទ្ធម្មទាំង 84,000 ព្រះធម្មខន្ធក្នុងនោះមានសតិប្បដ្ឋាន4ទុកជាភូមិភាគចំណែកអតិបាទធ4ជាសសរវិន័យ3ដកជាជញ្ជាំងសមបធាន4ជាក្របសមាបត្តិ8ជារដ្ឋនៃផ្ទៃអញ្ញងសតាន3ដកជាគ្រឿងដំបូលអភិធម្ម3ដកជាគ្រឿងសម្រាប់ប្រក់ក្នុងព្រះធរទាំង 84,000 ដែលប្រកបដោយនិកាយ5អង្គ9នឹងក្នុងសប្តាហ៍ទី4ណាញាតិញោមយើងយល់ទាំងអស់គ្នាថាសត្តមហាថានឹងដែលព្រះអង្គលោកបានត្រាស់ដឹងហើយក្នុងសប្តាហ៍ទី4ព្រះអង្គបានចង្ក្រមភាវនានៅក្នុងផ្ទះកែវដោយព្រះអង្គសញ្ចឹងនៅព្រះធរទាំង 84,000 នោះនឹងពិចារណាចំពោះសពសត្វតើសត្វណាខ្លះដែលជាអ្នកមានឧបនិស្ស័យក្នុងការស្ដាប់ធម៌របស់តថាគតពេលដែលតថាគតនឹងសម្ដែងធម៌ប្រោសក្នុងសប្តាហ៍ទី5ព្រះដ៏មានពភៈព្រះអង្គបាននិមន្តទៅកាន់អជាបាលនិក្រូតគឺដើមជ្រៃគឺរាប់ចាប់ពីថ្ងៃ14កើតខែចេទៅដល់ថ្ងៃ6រោចខែចេថ្ងៃ14កើតខែចេទៅដល់ថ្ងៃ6រោចខែចេគឺព្រះអង្គនិមន្តទៅគង់ក្រោមដើមអជាបាលនិក្រូតយ៉ាងไงអជាបាលនិក្រូតគឺដើមជ្រៃក្នុងទីនោះព្រះដ៏មានពភៈព្រះអង្គសញ្ចឹងនៅព្រះសទ្ធម្មដែលវិសេសវិសាលសម្រាប់ការត្រាស់ដឹងរបស់ព្រះអង្គប៉ុន្តែក្នុងកាលវេលានោះមានព្រាហ្មណ៍ម្នាក់ញាតិញោមព្រាហ្មណ៍ម្នាក់បានដើរមកជួបព្រះសម្មាសម្ពុទ្ធឈ្មោះថាហុំហុំកជាតិកៈព្រាហ្មណ៍នឹងនៅក្នុងន័យហ្នឹងគឺពុស្ដានៅក្នុងវិន័យ3ដកភាគ6តែមើលពីខាងដើមទៅទៅឃើញនៃព្រាហ្មណ៍ហ្នឹងបានជួបជាមួយព្រះដ៏មានពភៈកាលដែលជួបព្រះដ៏មានពភៈព្រាហ្មណ៍ហ្នឹងទូលសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើដូចម្ដេចដែលហៅថាព្រាហ្មណ៍ព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបជាមួយនឹងហុំហុំកជាតិកៈព្រាហ្មណ៍ហ្នឹងថាដែលហៅថាព្រាហ្មណ៍គឺមនុស្សដែលប្រាសចាកនៅរាគាតិកិលេសមនុស្សដែលស្ងប់ចាក់នៅលោកធរមនុស្សដែលពោពេញដោយសេចក្តីសុខនិងសេចក្តីចម្រើនដល់ក្រៃលែងមនុស្សដែលប្រកបដោយធម៌នោះឈ្មោះថាជាព្រាហ្មណ៍ពេលនោះឯងព្រាហ្មណ៍បានស្ដាប់ពាក្យនឹងអត់យល់ចូលចិត្តក៏ចេញបាត់ទៅពេលដែលព្រាហ្មណ៍នោះចេញបាត់ព្រះដ៏មានពភៈព្រះអង្គទ្រង់សញ្ចឹងពិចារណាដោយវិមុតសុខរបស់ព្រះអង្គទៀតនៅក្នុងសប្តាហ៍ទី5ហ្នឹងគណៈនោះមានចិត្តបាបមានចិត្តបាបបានចូលមករតនីព្រះដ៏មានពភៈដើម្បីចូលកាន់ព្រះបរមនិព្វានផន្តេភកវីបពិតព្រះដ៏មានពភៈដែលចម្រើនការសន្សំបារមីរបស់ព្រះអង្គនោះតាំងពីជាតិទី1រហូតពេលនេះព្រះអង្គបានត្រាស់ដឹងនៅធម៌ហើយព្រះអង្គបានជ្រាបច្បាស់នៅសត្វលោកហើយព្រះអង្គបានផុតចាកនៅកណ្ដាប់ដៃនៃមីហើយព្រះអង្គកាលនេះវេលានេះជាការគួរដល់ព្រះអង្គដើម្បីចូលកាន់ព្រះបរមនិព្វានហើយព្រះអង្គក្នុងខណៈនោះឯងព្រះដ៏មានពភៈព្រះអង្គបានត្រាស់តបជាមួយមីថាមនាលមី
ដរាណាធរអារបស់តថាគតមិនទាន់សំដែងទេសាវៈតថាគតមិនទាន់មាននៅឡើយសត្វលោកទាំងឡាយមិនទាន់រួចចាកនៅអន្តៈនៃមារនៅឡើយសាវៈរបស់តថាគតមិនទាន់បានទាំងចេះសំដែងនៅពធនៅឡើយនោះតថាគតមិនទាន់បរិនិព្វានទេនឹងព្រះអង្គបានត្រាស់ដឹងក្នុងសព្ទាទី5នឹងមារមកអរតនីចំពោះព្រះអង្គតែព្រះអង្គអត់ព្រមមារដើរចេញទៅទៅដល់ផ្លូវបែកជា4អង្គុយយំទៅញាតញោមក្នុងគណៈនោះឯងនាងត្រូវជាកូនរបស់មារមាននាងអរតីមាននាងរាគាមាននាងតណ្ហាហ្នឹងមករួមប្រឡំជាមួយនឹងព្រះដ៏មានពភៈដើម្បីជួយបិតារបស់ខ្លួនកើតទុកដោយសារអរតនីព្រះសម្មាសម្ពុទ្ធមិនបានប្រេតនិព្វានតែនៃនោះមានវែងឆ្ងាយទៀតគ្រាន់តែថាជាការបញ្ជាក់មួយសម្រាប់ពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដឹងអំពីដំណើរនៃការត្រាស់ដឹងរបស់ព្រះអង្គក្នុងសព្ទាទី5រាប់ទៅដល់សព្ទាទី6ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចេញអំពីអជាបាលនិក្រូតគឺដើមជ្រៃនោះគឺព្រះអង្គបាននិមន្តទៅកាន់ស្រះមួយឲ្យឈ្មោះថាស្រះមុចលិនក្នុងសព្ទាទី6មាននៃនឹងពុស្ដាល្អក្នុងវិន័យ3ដកភាក6ដូចគ្នាលេខរៀងខាងដើមទំព័រខាងដើមណាដែលនិយាយអំពីស្រះមុចលិនហ្នឹងគឺរាប់ចាប់តាំងពីថ្ងៃ600ខែចេដល់ថ្ងៃ1300ខែចេដែលព្រះអង្គទ្រង់គង់នៅក្នុងស្រះមុចលិនប៉ុន្តែការគង់របស់ព្រះអង្គគឺនៅនឹងមាត់ស្រះទេនៅក្រោមដើមរាំងណាញាតិញោមក្រោមដើមរាំងហ្នឹងពេលដែលព្រះអង្គកំពុងតែគង់នៅមាត់ស្រះនៅក្រោមដើមរាំងហ្នឹងព្រះអង្គបានពិចារណានៅផ្កាឈូកមានផ្កាឈូកខ្លះលិចនៅនឹងបាតភក់ជ្រាំផ្កាឈូកខ្លះអណ្ដែតផុតភក់ជ្រាំតែនៅក្នុងទឹកនៅឡើយផ្កាឈូកខ្លះទៀតនៅពាក់កណ្ដាលទឹករៀបនឹងចេញពីមាត់ទឹកហើយឯផ្កាឈូកខ្លះទៀតក៏រីកស្គុះស្គាយផុតចាកមាត់ទឹកដែលបានទទួលនៅព្រះសុរិយាហើយពេលនោះព្រះអង្គលោកទ្រង់ត្រាស់ពិចារណាថាសត្វលោកទាំងឡាយក៏ដូច្នោះដែរសត្វលោកខ្លះគោរពជឿតាមព្រះដ៏មានពភៈសំដែងធម៌ទៅដូចជាផ្កាឈូកដែលផុតនៅមាត់ទឹកហើយពេលដែលព្រះអាទិត្យបើកពន្លឺមករីកដើម្បីទទួលនៅពន្លឺព្រះអាទិត្យយ៉ាងណាធម៌អារបស់តថាគតដែលសំដែងប្រោះសម្រាប់សពសត្វនោះពិតជាឆាប់ទទួលបានតែមានសត្វខ្លះទៀតនៅត្រឹមប៉ំប៉ំមាត់ទឹកដូចជាផ្កាឈូកដែលនៅប៉ំប៉ំមាត់ទឹកមិនទាន់នឹងរីកនៅឡើយអាចស្ដាប់ធម៌បានអាចសមាទានសិលបានអាចគោរពសេចក្តីល្អបានប៉ុន្តែត្រង់ដែលថាឲ្យជ្រះថ្លាទទួលយកបានទាំងអស់នោះគឺមិនអាចទេមានការឈប់ខ្លះទៀតនៅពាក់កណ្ដាលទឹកពាក់កណ្ដាលទឹកគេហៅថាការឈប់លងទឹកណាញាតិញោមណាការឈប់លងទឹកបើយើងគិតមកក្នុងកាលនោះរហូតមកដល់ពេលបច្ចុប្បន្នបើបច្ចុប្បន្នលងទឹកក៏ច្រើនដែរណាញាតិញោមដឹងអត់ដឹងលងទឹកម៉េចទេផ្កាឈប់ដែលនៅពាក់កណ្ដាលទឹកបានន័យថាការឈប់លិចក្នុងទឹកគឺសំដៅលើការឈប់ដែលលងទឹកយើងឥឡូវនេះអត់លងទឹកទលេអត់លងទឹកត្ពាំងអត់លងទឹកព្រែកអីទេគឺលងទឹកកែវយើងហ្នឹងសប្ដងហ្នឹងណាញាតិញោមទឹកកែវហ្នឹងកាលណាទៅលងហើយម៉ូតូបើកអត់ដឹងផ្លូវទេបាទដឹងលងទឹកកែវលងអីអត់បងប្អូនសើសើស្រាណាហ្នឹងហើយទឹកកែវហ្នឹងកាលណាទៅលងហើយ
គ្រោះថ្នាក់ចរាចរណ៍ក៏ញឹកដែរទ្រឹស្ដីមួយថាបើស្រវឹងកុំឲ្យបើកបោះតែបើបើកបោះកុំឲ្យស្រវឹងអញ្ចឹងហើយមនុស្សយើងបច្ចុប្បន្នហ្នឹងបើលងខ្លាំងមែនទែនលងទឹកកែវហ្នឹងឯងលងទឹកកែវលងទឹកកំប៉ុងលងទឹកអីទាំងអស់ហ្នឹងឯងទឹកហ្នឹងឯងកាលណាលងហើយប្រពន្ធក៏ហ៊ានវាយចានក៏ហ៊ានបោកឆ្នាំងក៏ហ៊ានបោកផ្ទះហ៊ានដុតទៀតហ្នឹងលងទឹកកែវសាហាវអញ្ចឹងណាព្រះដ៏មានពពៀព្រះអង្គពិចារណាផ្កាឈូកដែលនៅពាក់កណ្ដាលទឹកហ្នឹងលងទឹកកែវលងទឹកហ្នឹងគឺសម្ដាមមនុស្សពិបាកនឹងដឹកនាំហើយឲ្យរកបនរកសាលមិនងាយទេការទេសនាឲ្យស្ដាប់ក៏មិនងាយនឹងស្ដាប់ដែរដូចយើងសម័យបច្ចុប្បន្នហ្នឹងអញ្ចឹងនេតិពុទ្ធសាសនាផ្សារភ្ជាប់សង្គមវិទ្យុក៏ចាក់ផ្សាយទូរទស្សន៍ក៏ចាក់ផ្សាយតែស្រ័យតអ្នកលងទឹកកែវមិនខ្ចីមើលមិនខ្ចីស្ដាប់ទេមិនទេទៅចង់លោកឯងទេអាយះកំពុងកក៏ទេទៅមិនចឹងឯងញាតិញោមណាមែនមែនហ្នឹងហើយរហូតដល់យូរយូរទៅគេថាអុយលោកអស់ហ្នឹងចេញមកសាំត្មងមុខដដែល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 លោកអស់ហ្នឹងតែមិនបងឲ្យលោកធ្វើខ្លួនខុសវិញហ្នឹងដាក់សក់ឲ្យហាយឡាយសក់ឲ្យមិនវាខុសពីហ្នឹងម្ដងណាយូរយូរទៅសត្វតលោកមុខដដែលដដែលប៉ុន្តែអ្នកដែលថាហ្នឹងអត់ទាំងមើលផងហ្នឹងណាតែចេះនិយាយអុយនទីហ្នឹងលោកដដែលដដែលមុខដដែលដដែលអពវត្តជូនចឹងដែរវត្តជូនស្ដាប់រាល់ព្រឹករាល់ល្ងាចហ្នឹងលោកតដែលតដែលតែមានលោកផ្លែកណាការផ្សាយធនចឹងដែរអង្គនេះផ្សាយទៅអង្គនោះផ្សាយទៅប៉ុន្តែគ្រាន់តែថាទោះយ៉ាងណាក៏ដោយអ្នកលងទឹកកែវនៅតែមិនពេញចិត្តគាត់ជានិច្ចណាញាតិញោមណាណាញាតិញោមមិនពេញចិត្តទេណាព្រះអង្គពិចារណាអញ្ចឹងពិបាកស្ដាប់ពិបាកបដៅផ្កាឈូកដែលនៅក្នុងបាតភក់ជ្រាំដងហើយនឹងពិបាកទាំងទាញផងនឹងរឹងផងហើយនឹងអាចធ្វើរហូតដល់ទោសដល់ក្រៃលែងមានជាអានដោយភិក្ខុទេវទត្តជាដើមនឹងក្នុងសព្ទាទីប្រមាណនោះសព្ទាទី6នៅក្នុងស្រះទៀបស្រះមួយចលិនកាលនោះឯងមានភ្លៀងបង្អោមមកញាតិញោមភ្លៀងអស់7យប់7ថ្ងៃក៏នៅភ្លៀងហ្នឹងក្នុងសព្ទាទី6ហ្នឹងភ្លៀងព្រះអង្គលោកទ្រង់ពិចារណាភ្លៀងមេឃបង្អោចុះមកមាននាគមួយស្ដេចនាគឈ្មោះថាមួយចលិនហ្នឹងហើយទៅបានដាក់ថាស្រះហ្នឹងស្រះមួយចលិនដោយសារមានស្ដេចនាគហ្នឹងមកពាត់ព្រះអង្គ7ជុំណាញាតិញោមពាត់7ជុំហើយបើកពពាប្រក់ពីលើព្រះអង្គឃុំក្រងព្រះអង្គ7យប់7ថ្ងៃដោយសារមានភ្លៀងផងរលឹមផងខ្យល់ព្យុះផងដូច្នេះបានមួយចលិនតនាគក្នុងឯងអ្នករាំងអ្នកការពារព្រះអង្គក្នុងទីនោះឯងក្នុងសព្ទាទី6ទីនោះដែលឲ្យឈ្មោះថាមួយចលិនតស្រះកាលនោះឯងពេលដែលភ្លៀងរាំងនាគនោះក៏ប្រែកលាជាមនុស្សកំឡោះម្នាក់ឈរប្រណមគោរពថ្វាយបង្គំព្រះដ៏មានពភាកព្រះអង្គក៏បានត្រាស់តបដោយន័យមានជាអាចថាការអស់ទៅនៅកិលេសការស្ងប់ចាក់នៅកិលេសនិងតណ្ហាគឺអ្នកនឹងរស់នៅជាសុខកាលនោះព្រះអង្គទ្រង់យាងចេញមកអំពីទីចិត្តនៃស្រះមុចលិនក្នុងសព្ទាទី7ព្រះអង្គមកគង់នៅក្រោមដើមកេះញាតិញោមដែលលើដើមកេះញាតិញោមដែលលើអត់ដែរញាតិគង់នៅក្រោមដើមកេះណែក្នុងដើមកេះនេះណែញាតិញោមសព្ទាទី7ពេលនងឯងកាលនោះព្រះអង្គលោកទ្រង់ពិចារណានៅធររបស់ព្រះអង្គដោយសោយវិមុតសុខក្នុងសព្ទាទី7នេះដោយព្រះអង្គលោកទ្រង់គិតថាសត្វលោកទាំងឡាយខ្លះទៅមិនរីករាយក្នុងធរខ្លះទៅមានកិលេសដោយក្រាស់ដូច្នេះការសំដែងធម៌របស់តថាគតគឺពិបាកក្រៃលែងពិបាកដូច្នេះតថាគតមិនចំណាយពេលវេលាដើម្បីហត់អត់អំពើទេពេលនោះឯង
សហម្បតីព្រមជ្រាបគណៈចិត្តញាតិខ្ញុំជ្រាបគណៈចិត្តដែលព្រះសម្មាសម្ពុទ្ធព្រះវិតកៈដូច្នេះសហម្បតីព្រមក៏ចុះមកអំពីព្រមលោកថាបើមិនរតនីព្រះសម្មាសម្ពុទ្ធទេនោះព្រះអង្គពិតជាមិនសំដែងធម៌ទេហ្នឹងណាសហម្បតីព្រមក៏ចុះមកអរតនីព្រះដើមមានពភៈព្រមមាចលោកាធិបតីសហម្បតីកតញ្ញលីនឹងជាដើមទៅបានមានលោកសំដែងធម៌មុនសំដែងហ្នឹងអរតនីលោកហ្នឹងគេហៅថាយាយព្រមបើយាយអរតនីណាហើយបើតាអរតនីគេហៅតាព្រមអញ្ចឹងទៅអញ្ចឹងសំដៅលើសហម្បតីព្រមហ្នឹងក្រោយមកទៀតពេលដែលអរតនីហើយមានតផស័កនិងភលិកាបានធ្វើពិនិត្យធ្វើជួញជំនួញអំពីអត្តរបថជនបត្តិនោះឯងជួញរទេះបានដោយមិត្តភក្តិគឺទេពតា7ជាតិមុនបានប្រាប់ថាព្រះអង្គត្រាស់ដឹងហើយអ្នកទាំងពីរហ្នឹងក៏មកថ្វាយនៅសដោដុំនិងសដោផងចំពោះព្រះដ៏មានវិភាកហើយក៏សុំខ្លួនជាឧបាសកដំបូងគេក្នុងសាសនាតែបានតែសារណៈតែពីរទេគឺពុទ្ធសារណៈនិងធម្មសារណៈប៉ុណ្ណោះហៅថាវេវាជិកៈសារណៈគមបានត្រឹមតែ2ដំបូងគេបង្អស់ក្នុងពុទ្ធសាសនាសូមអនុមោទនីនឹងហើយសត្វតមហាឋានទាំង7អស់គម្រប់កាល49ថ្ងៃស្មើនឹង7សប្តាហ៍ការសម្ដែងមានកាលវេលាប៉ុណ្ណេះសំសំសូមព្រះអង្គគ្រូគ្រប់ព្រះអង្គញាតិញោមទាំងអស់ទាំងចិត្តជ្រះថ្លាដោយសេចក្តីរីករាយសូមអនុមោទនីសាទរអរគុណចា៎រីគុណព្រះត្រៃរតន៍បរិសុទ្ធប្រសើរក្រៃលោកបានឧបមាមាន22ប្រការទី1គឺព្រះពុទ្ធប្រសើរផុតត្រៃលោកាប្រៀបដូចព្រះចន្ទ្រារះនាថ្ងៃពេញបរមីរីឯព្រះធម្មាប្រៀបដូចជាកាំរស្មីនៃដួងព្រះចន្ទថ្លៃចੰងរស្មីលឺលោកាព្រះសង្ឃដូចលោកនឹងបានទីពឹងព្រោះចន្ទ្រាចែងចੰងរស្មីថ្លាឲ្យលោកាស្រស់ពេកក្រៃទី2ព្រះភគវីប្រៀបដូចជាអាទិត្យថ្លៃរះឡើងនាពេលថ្ងៃមានរស្មីខ្លាំងមហិមាព្រះធម៌នៃព្រះអង្គហោរផងដូចអាភាចេញពីអាទិត្យថ្លាដេញអន្តការឲ្យខ្ចាត់ទៅព្រះសង្ឃអង្សាវៈមានសង្វរៈល្អពេកកៅដូចទ្វីបលោកដែលត្រូវអាទិត្យក្តៅឲ្យភ្លឺថ្លាទី3ព្រះមនីអត់មានពីក្នុងលោកាព្រះអង្គប្រៀបដូចជាអ្នកអុជភ្លើងឈួលដុតព្រៃរីឯព្រះធម្មាប្រៀបដូចជាភ្លើងក្តៅក្រៃដុតព្រៃស្មៅចង្រៃជាសត្រូវនឹងស្រូវស្រែព្រះសង្ឃនោះឯងនៃឧបមាដូចដីស្រែដែលម្ចាស់ខិតខំថែខ្លាយជាស្រែដ៏ឧត្តមទី4ព្រះភគវី
ប្រៀបដូចជាភ្លៀងយ៉ាងធំប្រយោជន៍ដល់ឧត្តមតែងកើតមានដល់លោកកាព្រះធរព្រះទ្រង់ញៀនដែលទ្រង់បានប្រោះទេសនាដោយដំណក់ទឹកថ្លាស្រោចដណ្ដប់លើផែនដីសាវកអ្នកមត់ចត់ដូចជនបត់ពខៀវខ្ចីដែលភ្លៀងទៅធ្លាក់ថ្មីគួរប្រោះស្រីតនេត្រាទី5ព្រះសម្ពុទ្ធប្រសើរផុតជន់នានាព្រះអង្គប្រៀបដូចជាសារថីដ៏ចំណាប់រីឯព្រះធរថ្លៃឧបមាដូចជាច្បាប់ឧបាយជាគ្រឿងចាប់បងវឹកសេះអាជាណីព្រះសង្ឃដ៏សោភាប្រៀបដូចជាអាជាណីវឹកហាត់ល្អប្របីអាចលៃប្រើទាន់ចិន្តា6នោះឯងណីល្អពេកក្រៃព្រះសាស្តាព្រះអង្គប្រៀបដូចជាសាលទេពសម្រាប់ដកសព្រះធរនៃព្រះអង្គមានបែបត្រង់សែនបវរដូចឧបាយដកសគឺតតិសัตว์គ្រប់គ្នាសង្សាវកកល្យានលោកប្រៀបបាននឹងអ្នកណាដែលសមុតកាយាត្រូវគ្រូពេទ្យដកចេញបាន7ព្រះសម្ពុទ្ធបរិសុទ្ធប្រៀបស្មើបានចក្ខុពេទ្យចំណានចេះឧបាយបកនេត្រាព្រះធរវិសេសថ្លៃឧបមៃឧបាយាបកភ្នែកជន់នានាឲ្យភ្លឺថ្លាផុតជំងឺរីឯព្រះសង្ឃាប្រៀបដូចជាអ្នកភ្នែកឈឺត្រូវពេទ្យបកឲ្យភ្លឺចាក់ងងឹតគឺមោហា8ព្រះភគវ័នអរហន្តជាសាស្តាព្រះអង្គប្រៀបដូចជាពេទ្យមានប្រាជ្ញាឆ្លាតវៃព្រះសង្ឃដ៏កល្យាណប្រៀបស្មើបានឱសថថ្លៃដែលពេទ្យមានស្នាដៃឆ្នៃផ្សំត្រូវយ៉ាងចំណានព្រះសង្ឃរត់ថ្លៃឧបមាអ្នកដែលបានសះស្បើយរោគសាមញ្ញគឺកិលេសគ្រប់ប្រការ9ព្រះទ្រង់ញៀនប្រៀបអ្នកបានស្គាល់មេគាបង្ហាញសัตว์គ្រប់គ្នាឲ្យទៅរកទីផុតភ័យរីឯព្រះធម្មាដែលសាស្តាទ្រង់លោកលីត្រាស់ទុកដល់សពថ្ងៃឧបមាផ្លូវសុខាចំពោះព្រះសង្ឃរតន៍បរិសុទ្ធអត្តមាយាប្រៀបដូចប្រុសស្រីណាដើរដល់ទីដែលក្សេមក្សានទី10ព្រះសាស្តាមានបញ្ញារុងរឿងថ្កានប្រៀបដូចព្រៃហេមពៀនពេញទៅដោយដើមរុក្ខាព្រះធរដូចដើមថ្នាំដុះប្រចាំគ្រប់វេលាគុណភាពល្អអស្ចារ្យនៅក្នុងទីព្រៃហេមពៀនព្រះសង្ឃល្អសោភាប្រៀបដូចជាអ្នកដែលបានឱសថព្រៃហេមពៀនផឹករួចហើយស្បើយរោគា11ព្រះមានជោគដូចនាយទូកក្នុងជលសាតែងមានចិត្តករុណាដល់សពសត្វក្នុងភពត្រៃព្រះធរពាកទូលមានប្រៀបស្មើបានទូកចរណៃ
ចំឡងផុតលោកត្រៃឲ្យដល់ត្រើយបានសុខខែព្រះសង្ឃដ៏និមលដូចអ្នកដល់ត្រើយហើយណាត្រើយនោះមានឈ្មោះថាព្រះនិព្វានសែនសុខក្រៃ12ព្រះភគវាជាសាស្តាបញ្ញាវៃព្រះអង្គឧបមៃអ្នកឲ្យទ្រពគប់ចិន្តាព្រះធរទាំងប៉ុន្មានប្រៀបស្មើបានទ្រពនោះណាដែលជន់ផងនានាតែងប្រាថ្នារៀងរាល់ថ្ងៃសង្សាវៈកល្យានដូចអ្នកបានចាយទ្រពថ្លៃគុណភាពល្អពេកក្រៃចាយរួចបានសុខគួរគប់13ព្រះនិរភ័យឧបមៃអ្នកមានទ្រពបង្ហាញរណ្ដៅទ្រពឲ្យដល់អ្នកដែលត្រូវការព្រះធរពាក្យប្រដៅដូចរណ្ដៅទ្រពនោះណាពេញដោយទ្រពនានាមានតម្លៃហួសការស្មានព្រះសង្ឃអ្នកស្ដាប់ត្រង់ធរផងរុងរឿងកានប្រៀបដូចជាអ្នកបានរណ្ដៅទ្រពរីករាយក្រៃ14ព្រះចៅមភពល្អសັບគ្រប់គ្មានទោសបីព្រះអង្គប្រសើរក្រៃដោយជាវីរៈបុរសព្រះធរពាក្យប្រៀនប្រដៅប្រៀបស្មើបានក្តីផុតគ្រោះខ្សែមខ្សានឥតមានមោះមានតែសុខគ្រប់ប្រការព្រះសង្ឃដ៏សំត្រង់វិសុទ្ធិវង្សចិញ្ចែងថ្លាដូចអ្នកបានសុខខាដោយសារវីរៈបុរស15ព្រះសម្ពុទ្ធបរិសុទ្ធសំទាំងអស់ប្រៀបដូចសពបុរសអ្នកលួងលោមឲ្យបានស្បើយរីព្រះសទ្ធម្មាប្រៀបដូចការលួងលោមហើយលួងលោមឲ្យបានហើយស្បើយក្តីសោករោគចង្រៃព្រះសង្ឃសាវកពុទ្ធដូចអ្នកផុតរួចចាកភ័យឧបទ្រពកំណាចក្រៃព្រោះស្នាដៃនៃព្រះអង្គ16នោះណាព្រះសាស្តាវិសុទ្ធិវង្សព្រះតីស្អាតស្មោះត្រង់ប្រៀបប្រដូចនឹងមិត្តល្អរីឯពាក្យទេសនារចនាជាបទធរដូចពាក្យមិត្តបវរប្រាប់ប្រយោជន៍ដល់មិត្តភ្ញាព្រះសង្ឃឧត្តមពិតអ្នកណេបណិតព្រះធម្មាប្រៀបដូចនឹងអ្នកណាបានប្រយោជន៍គប់ហារតី17ព្រះនិរតកល្អគ្រប់មុខពោះវិស័យព្រះអង្គឧបមៃបង្កើតទ្រពច្រើនប្រការព្រះធរល្អគួរគប់ដូចជាទ្រពមានខ្លឹមសារកើតក្នុងបឹងនោះណាជន់ត្រូវការកើបយកបានព្រះសង្ឃស្វាមីភក្តិប្រៀបដូចអ្នកសំណាងមានជួបទ្រពបង្កល្យានរមែងបានក្តីរីករាយ17ព្រះសុគតល្អវិសុទ្ធមិនទុនជ្រាយប្រៀបធៀបអធិប្បាយអ្នកភូតទឹករាជកុមារបណ្ដាំនៃព្រះអង្គសំបែបត្រង់គ្រប់ប្រការប្រៀបដូចនឹងទឹកថ្លាសម្រាប់ងូតជម្រះកាយព្រះសង្ឃប្រៀបដូចជារាជកុមារបានសប្បាយ
ងូតទឹកត្រជាក់សាយជ្រះអស់ក្អែលពីកាយា19ព្រះជិនស្រីមានសិរីឈ្នះក្រុងមាព្រះអង្គប្រៀបដូចជាអ្នកធ្វើគ្រឿងប្រដាប់កាយព្រះធរពាកបណ្ដាំ2500ឆ្នាំប្លាយដូចគ្រឿងប្រដាប់កាយពេញនិយមគ្រប់វេលាសាវកព្រះទ្រង់ញៀនដែលលោកបានស្ដាប់ទេសនាដូចអ្នកល្អសោភាព្រោះអលង្ការធម្មខណ្ឌទី20នោះឯងណាឧបមាព្រះភកវ័នដូចគ្នានឹងដើមច័ន្ទប្រកបក្លិនមានតម្លៃរីឯព្រះសទ្ធំដ៏ឧត្តមសំប្រប័យដោយក្លិនច័ន្ទចរណៃដែលប្រុសស្រីគួចប្រាថ្នាសាវកអ្នកស្មោះត្រង់អ្នកត្រត្រង់សិលសិក្ខាដូចជានរណាស្រង់ក្លិនច័ន្ទឈ្ងុយពេកបិទ21ព្រះបិតាជាសាស្តាត្រង់មានរិទ្ធដោយផ្ដល់ទឹកអមរិតដល់កូនស្ងួនទាំងប្រុសស្រីរីព្រះសទ្ធម្មណាដែលសាស្តាពោលស្រដីទេសនាយ៉ាងគ្មៀតគ្មៃប្រៀបដូចទឹកអមរិតនឹងព្រះសង្ឃប្រៀបដូចជាអ្នកកំប្រាអតិពឹងបានទឹកអមរិតនឹងមានពំនឹងរួចមរណា22ព្រះគោដំដោយបតុមក្នុងចុលសាសូសាយរះកាលណារីកសាខាស្រស់ឆើតឆាយព្រះធរប្រៀបដូចជាទឹកដបកាឈុកទាំងឡាយគួស្រូបអត្តចិន្ន័យមាននៅក្នុងបតុមផ្កាព្រះសង្ឃអង្សាវៈអ្នកជឿជាក់ត្រៃសិក្ខាប្រដូចនឹងភូមិរាបានក្រេបកាក្នុងវារីឧបមាគុណត្រៃរតមានប្រកាស22ដែលខ្ញុំខំសំភីសោតវន្ទីអ្នកមាសកាសូមឲ្យសម្រេចបុណ្យដែលជាគុណល្អថ្លៃថ្លាអន្តោលក្នុងសង្សារសូមប្រាថ្នាជួបបណ្ឌិតសូមជួបព្រះសិអាជាសាស្តាដ៏ពិសិដ្ឋបានចាក់ធ្លុះធរពិតសំដូចចិត្តប្រាថ្នាសូមអនុមោទនី Yeah.